ក្មួយក្មួយមួយចំនួនហ្នឹងគាត់ក៏មានបញ្ហាដែលគាត់បានមកដល់អូស្ត្រាលីនឹងហើយអឺគាត់មកបន្តការសិក្សាហើយក៏គាត់មានជួបនៅបញ្ហាមួយចំនួនហ្នឹងហើយគាត់ក៏មកសួរនាំជាព័ត៌មានអញ្ចឹងណាបាទអឺជំរាបសួរបងប្អូនជាទីគោរពបាទអឺខ្ញុំបាទលីពេញតែថ្ងៃនេះមានកិត្តិយសបានទៅជួបមកជួបបងប្អូនសាស្ត្រជំនាញថ្មីម្ដងទៀតអឺយោងទៅតាមសំណុំពររបស់បងប្អូនមួយចំនួនដែលបានសួរមកខ្ញុំតាមរយៈ Messenger ក៏ដូចជាគាត់បានមកជួបខ្ញុំផ្ទាល់អឺគាត់ចង់ប្រឹក្សាអំពីបញ្ហាមួយចំនួនដែលតាក់ទងទៅនឹងអឺការមកបញ្ជូនកូនមកបន្តការសិក្សានៅអូស្ត្រាលីហ្នឹងហើយអឺហើយបងប្អូនមួយចំនួនជាពិសេសហ្នឹងហើយតាមពិតទៅមែនតើទៅខ្ញុំក៏មិនមែនជាអឺអ្នកជំនាញអ្វីក្នុងការចែករំលែកនៅព័ត៌មានទាំងអស់នេះទេប៉ុន្តែដោយសារខ្ញុំមានបទពិសោធន៍មួយចំនួនហ្នឹងហើយមានកូនក្មួយដែលបានមកបន្តការសិក្សានៅអូស្ត្រាលីនេះគឺច្រើនម្ល៉េះហើយខ្ញុំក៏មានបទពិសោធន៍ក្នុងការយល់អំពីបញ្ហាហ្នឹងមួយចំនួនហ្នឹងហើយអញ្ចឹងខ្ញុំក៏ចង់ចែករំលែកទៅបងប្អូនជាពិសេសមាតាបិតាក៏ដូចជាក្មួយក្មួយដែលមានបំណងចង់មកបន្តការសិក្សានៅអូស្ត្រាលីនេះតើយើងគួររៀបចំខ្លួនអ្វីខ្លះនឹងហើយតើយើងគួរធ្វើអ្វីខ្លះដើម្បីកុំឲ្យមានបញ្ហានៅពេលដែលយើងមកដល់អូស្ត្រាលីហើយបានយើងគិតពីបញ្ហាហ្នឹងគឺថាមានការងារជាច្រើនដែលកើតឡើងហើយវាអាចប៉ះពាល់ទៅដល់នឹងដំណើរការនៃបេសកកម្មរបស់ក្មួយក្មួយហ្នឹងហើយដូច្នេះក្នុងប្រធានបទនេះខ្ញុំគ្រាន់តែចង់ចែករំលែកថាតើក្មួយក្មួយដែលមានបំណងចង់មកបន្តការសិក្សានៅអូស្ត្រាលីនេះតើយើងគួរទៅធ្វើអ្វីខ្លះនឹងហើយគួរប្រុងប្រៀបនៅអ្វីខ្លះដូចជាយើងដឹងហើយថាការដែលមកបន្តការសិក្សានៅអូស្ត្រាលីនេះគឺគេប្រើភាសាអង់គ្លេសដូច្នេះអ្វីដែលសំខាន់បំផុតគឺផ្ដោតទៅលើភាសាគឺជារឿងមួយដែលសំខាន់បំផុតដែលតាក់ទងទៅនឹងភាសានឹងហ្នឹងហើយហើយភាសានេះទៀតសោតនៃការតម្រូវការរបស់ភាសារបស់សាលាក៏ដូចជារដ្ឋាភិបាលអូស្ត្រាលីទៅតាមមុខជំនាញមុខជំនួយមុខជំនាញផ្សេងៗដែលក្មួយៗមកបន្តការសិក្សានេះគេទៀមទាទៅតាមមុខវិជ្ជានីមួយៗទៅតាមផ្នែកផ្សេងៗដូច្នេះកម្រិតនៃភាសាហ្នឹងគឺគេមានការទៀមទាប៉ុន្តែនិយាយឲ្យចំទៅគឺផ្ដោតទៅលើភាសាគឺជារឿងមួយដែលខ្ញុំជួបប្រទះជាច្រើនដែលក្មួយៗមួយចំនួនដែលមកអូស្ត្រាលីហើយគាត់មកបន្តការសិក្សាប៉ុន្តែដល់ទៅពេលចុងបញ្ចប់គាត់មិនអាចយកភាសាបានហ្នឹងហើយភាសាគាត់មិនអាចប្រឡងបានដល់បន្ទុកគ្រប់ដើម្បីចូលរៀនហ្នឹងណាអាហ្នឹងក៏ជាបញ្ហាមួយដូច្នេះតើក្មួយក្មួយគួររៀបចំអ្វីខ្លះបើដូចជាមាតាបិតាគួរតែបើសិនជាយើងមានបំណងថាចង់ឲ្យកូនយើងនឹងមកបន្តការសិក្សានៅអូស្ត្រាលីនេះដូច្នេះយើងគួរគិតទុកពីមុនឲ្យមុនជាសាច់សិនព្រោះថាការដែលប្រឹងរៀនភាសានេះមិនមែនរៀនក្នុងមួយឆ្នាំរយៈពេលខ្លីនឹងដើម្បីឲ្យភាសានឹងបានដល់កម្រិតកំពូលដែលតាមដែលអ្វីដែលគេចង់បានទេណាហ្នឹងហើយអាហ្នឹងគេហៅភាសានឹងមុននឹងមកអូស្ត្រាលីគេប្រឡងត្រូវការប្រឡងភាសានឹងទៅតាមមុខជំនាញមួយមួយភាសាបើសិនជាដូចជាខ្ញុំឧទាហរណ៍នៅខ្លីៗដូចជាការមកបន្តការសិក្សាថ្មីៗនេះការបន្តការសិក្សាផ្នែក
មុខវិជ្ជា nurse អញ្ចឹងគេទៀមទាត្រូវការលើកមុនគេឲ្យគេទៀមទា IL ហ្នឹងតត្រឹម 6.5 អីចឹងគេអាចឲ្យយើងចូលរៀន nurse បានប៉ុន្តែក្នុងឆ្នាំនេះថ្មីថ្មីនេះគឺថាគេទៀមទាតតែ 7. overall បានន័យថាគ្រប់គ្រប់មុខឲ្យតលភាសានឹងជាប់បាន 7. អាហ្នឹងបានយើងមានសិទ្ធចូលរៀនបានណាហ្នឹងហើយដូច្នេះអ្វីដែលខ្ញុំនិយាយក្នុងឃ្លីបនេះខ្ញុំគ្រាន់តែចង់បញ្ញាក់អារម្មណ៍ទៅដល់មាតាបិតាក៏ដូចជាក្មួយៗដែលនៅស្រុកខ្មែរដែលគាត់ចង់មានបំណងចង់មកបន្តការសិក្សានៅអូស្ត្រាលីនេះគាត់ដូច្នេះក្មួយៗត្រូវតែចាប់ផ្ដើមប្រុងប្រៀបគឺថាផ្ដោតមុខវិជ្ជាចំណេះទូទៅគឺជារឿងមួយដែលគួរខំឲ្យប៉ុន្តែភាសាគឺក្មួយៗត្រូវតែប្រឹងប្រោតទៅលើភាសាឲ្យបានខ្លាំងបន្តិចព្រោះថាបើសិនជាក្មួយៗរៀនមុខវិជ្ជាទូទៅខ្លាំងមែនប៉ុន្តែភាសាយើងអត់បានគ្រប់អាហ្នឹងពេលដែលយើងមកអូស្ត្រាលីហ្នឹងយើងក៏មិនអាចចូលរៀននៅក្នុងមុខវិជ្ជាដែលយើងចង់រៀនហ្នឹងក៏ជាបញ្ហាមួយហ្នឹងហើយដូច្នេះជាបទពិសោធន៍ក្មួយៗគួរតែមុននឹងដាក់ពាក្យមកបន្តការសិក្សានៅអូស្ត្រាលីនេះក្មួយៗគួរតែពិនិត្យឡើងវិញថាតើសមត្ថភាពភាសារបស់យើងនឹងវាបានប្រមាណចុចហើយហ្នឹងហើយយើងធ្វើ IELTS test នៅស្រុកខ្មែរហ្នឹងបើយល់ល្អយើងគួរតែធ្វើ test ឲ្យបានបន្ទុកគ្រប់នៅស្រុកខ្មែរសិនមុននឹងពេលយើងសម្រេចចិត្តមកអូស្ត្រាលីនេះដើម្បីទី1យើងចំណេញពេលវេលាឲ្យ safe ឲ្យសុវត្ថិភាពថាយើងភាសារបស់យើងវាបានប៉ុណ្្នឹងចុចហ្នឹងហើយដូចជាមុខចំនួនមុខដូចឧទាហរណ៍ដូចជាណោះអញ្ចឹងពេលដែលក្មួយមកជំការទៅយើងភាសាយើងអត់គ្រប់មែនប៉ុន្តែគេនៅតែឲ្យយើងមកអញ្ចឹងឲ្យមករៀនខាង foundation ណារៀនមួយឆ្នាំឡើងវិញដើម្បីឲ្យបានយើងចាប់ផ្ដើមចូលទៅរៀនមុខវិជ្ជាណាឲ្យចំចាប់ផ្ដើមចូលបច្ចេកទេសហ្នឹងណាដូច្នេះពេលដែលក្មួយៗក្នុងករណីមួយក្មួយៗបន្ទុកអត់បានគ្រប់7មែនប៉ុន្តែគេនៅតែឲ្យយើងមកគេឲ្យយើងជាពាក់ណាប៉ុន្តែពេលដែលយើងមករៀនអា foundation រៀនឆ្នាំទី1សាឡើងវិញហ្នឹងគេទីមទីឲ្យក្មួយត្រូវតែប្រឡងឲ្យបានជាប់7អាហ្នឹងបានអាចចូលរៀនផ្នែកណេះនឹងបានអាហ្នឹងខ្ញុំនិយាយឧទាហរណ៍តើមកមុខមកផ្នែកណេះនឹងមួយទេណាប៉ុន្តែផ្នែកផ្សេងៗទៀតគេភាសាគេទៀមទាទៀតជាងហ្នឹងដូច្នេះគេឲ្យយើងជាពាក់មែនក្នុងមួយឆ្នាំពេលយើងមករៀន foundation ហ្នឹងគេឲ្យយើងជាពាក់ប៉ុន្តែយើងត្រូវតែក្នុងមួយឆ្នាំហ្នឹងយើងត្រូវតែប្រឡងឲ្យបាន IELTS ហ្នឹង 7. បានចប់អាឆ្នាំមក foundation ហ្នឹងបានយើងអាចចាប់ផ្ដើមចូលរៀនមុខជាណេះហ្នឹងពីឆ្នាំទី1ឡើងទៅដូច្នេះបើសិនជាក្មួយក្នុងរយៈពេល1ឆ្នាំនឹងយកអត់បានបន្ទុក7តាមតម្រូវការរបស់គេអាហ្នឹងគឺជាបញ្ហាមួយដែលវាប៉ះពាល់ទៅការសិក្សារបស់ក្មួយនឹងមិនអាចចូលរៀនបានទេដូច្នេះអាហ្នឹងគឺជាបញ្ហាមួយដែលជួបប្រទះច្រើនណាស់បង្ខំចិត្តក្មួយត្រូវបដូរទៅសັບជីផ្សេងរៀនមុខវិជ្ជាផ្សេងដើម្បីគ្រប់បន្ទុកអាចបន្ទុកនឹងភាសានឹងយើងអាចរៀនបានដូច្នេះពេលដែលយើងដូរទៅមុខវិជ្ជាផ្សេងយើងដូរទៅបានហើយប៉ុន្តែមុខវិជ្ជាផ្សេងចំការមុខវិជ្ជាដែលយើងរៀនបាននោះគេមិនតម្រូវឲ្យនៅពេលដែលយើងរៀនចប់ក៏យើងមិនអាចសុំសិទ្ធិរស់នៅបានដែរដូច្នេះអាហ្នឹងក៏ជាបញ្ហាមួយដែលយើងត្រូវគិតពីពេលមុននឹងពេលដែលយើងចាប់ផ្ដើម apply មកអូស្ត្រាលីហ្នឹងយើងត្រូវតែ
ផ្ដោតទៅលើភាសាឲ្យបានខ្លាំងហើយរួចហើយយើងគួរតែធ្វើតេស្តប្រឡង IELTS ហ្នឹងនៅស្រុកខ្មែរឲ្យបានបើឧទាហរណ៍តាមអ្វីដែលក្មួយចង់រៀនមុខវិជ្ជាអីអញ្ចឹងហ្នឹងហើយដូច្នេះសំណួរយើងត្រូវសួរថាតើយើងមកអូស្ត្រាលីនេះរៀននេះគឺរៀនដើម្បីយីមានសិទ្ធជ្រកកោនឬក៏រៀនដើម្បីរៀននៅមុខជំនាញដែលក្មួយចង់រៀនហើយយកចំណេះហ្នឹងយើងត្រឡប់ទៅស្រុកវិញដើម្បីធ្វើការនៅស្រុកយើងអាហ្នឹងជារឿងមួយផ្សេងគ្នាហ្នឹងហើយបើសិនជារៀនតាមចំមុខជំនាញដែលក្មួយចង់រៀនអាហ្នឹងអូខេមកចំកាត់ទៅភាសាគេមិនទៀនទាឲ្យយើងខ្ពស់អីប្រមាណទេព្រោះទៅតាមមុខជំនាញនីមួយៗហ្នឹងហើយដូច្នេះយើងត្រូវដាក់សំណួរសួរខ្លួនឯងថាតើយើងមករៀននេះរៀនដើម្បីមានសិទ្ធសុំសិទ្ធជ្រកកោនឬក៏មករៀនដើម្បីយកចំណេះឲ្យត្រឡប់ទៅវិញបើសិនជារៀនមកយកចំណេះឲ្យត្រឡប់ទៅវិញភាសាជំនាញទៅមុខជំនាញមួយចំនួនហ្នឹងគេមិនទៀនទាឲ្យយើងIELTS ហ្នឹងខ្ពស់ប្រមាណទេដូច្នេះក្មួយអាចរៀនបានប៉ុន្តែមុខជំនាញមួយចំនួនគឺថាបើសិនជាក្មួយមានបំណងថារៀនហើយដើម្បីសុំសិទ្ធជ្រកកោននៅប្រទេសអូស្ត្រាលីដើម្បីមានសិទ្ធរស់នៅអាហ្នឹងភាគច្រើនដែលខ្ញុំក្នុងបទពិសោធន៍គឺភាគច្រើនគឺមុខជំនាញមួយចំនួនគឺថាអូស្ត្រាលីគេហៅថា high demand ហ្នឹងវាមានច្រើនប៉ុន្តែគេទាមទារឲ្យយើងតើតើមានភាសាទៅតាមអានេះភាសាយើងត្រូវខ្ពស់មានគ្រប់បន្ទុករបស់គេបានយើងអាចចូលរៀនមុខវិជ្ជានឹងបានរៀនចំហើយយើងបានយើងមានសិទ្ធិដើម្បីដាក់ពាក្យសុំរស់នៅនឹងសុំ PR ប៉ុន្តែដាក់ពាក្យសុំ PR ហ្នឹងគេទាមទារទៅតាមមុខជំនាញមួយមួយត្រូវការបន្ទុករបស់វាទៅតាមកម្រិតនៃក្រសួងអន្តោប្រវេសន៍ដែលគេទាមទារដូច្នេះពិបាកនឹងនិយាយថាតើមុខជំនាញមួយណាខ្លះដែលគេត្រូវការបន្ទុកប្រមាណហ្នឹងវាធ្វើការផ្លាស់ប្ដូររៀងរាល់ឆ្នាំដូច្នេះបងប្អូនអាចធ្វើការ search នៅលើ link ខ្ញុំនឹងដាក់ link នៅផ្នែកខាងលើហ្នឹងយើងចូលទៅមើល link ហ្នឹងទៅរបស់ក្រសួងអន្តោប្រវេសន៍របស់រដ្ឋាភិបាលអូស្ត្រាលីនឹងគេមាន link ហ្នឹងហើយគេប្រាប់យើងគឺថាលំអិតព័ត៌មាននៅលើហ្នឹងដូច្នេះយើងគួរតែចូលតាមហ្នឹងចូលទៅមើលក្នុង link ហ្នឹងរួចហើយយើងអាចស្វែងយល់ដល់ខ្លួនយើងហ្នឹងហើយប៉ុន្តែអ្វីដែលខ្ញុំនិយាយនៅពេលនេះគឺខ្ញុំគ្រាន់តែចង់រំលឹកទៅដល់មាតាបិតាជួបក៏ដូចជាក្មួយក្មួយគួរតែប្រុងប្រៀបអារម្មណ៍មកហើយមុននឹងមកបន្តការសិក្សានៅអូស្ត្រាលីនេះគឺផ្ដោតឲ្យខ្លាំងបំផុតគឺភាសាហ្នឹងហើយភាសាយើងកាន់តែខ្លាំងយើងកាន់តែមានឱកាសក្នុងការរៀននៅមុខវិជ្ជាដែលគេហៅថាដែលតម្រូវការរបស់អូស្ត្រាលីដែលគេត្រូវការពេលដែលយើងរៀនចប់យើងអាចមានសិទ្ធិ apply ដើម្បីរស់នៅប្រទេសគេបានហ្នឹងហើយដូច្នេះយើងត្រូវគិតមុនពេលដែលយើងចាប់ផ្ដើមមកអូស្ត្រាលីដើម្បីទី1បើសិនជាក្មួយៗយល់ឃើញថាភាសារបស់យើងវាមិនទាន់គ្រប់ទេវាយើងតេស្តទៅវាមិនទាន់បានបន្ទុកខ្ពស់ដែលសមទៅតាមមុខវិជ្ជាដែលយើងចង់រៀនទេក្មួយៗកុំអាលមកប្រញាប់មកអូស្ត្រាលីពេកព្រោះថាពេលដែលមកអូស្ត្រាលីនេះគឺថាទី1យើងត្រូវរៀនអា foundation ហ្នឹងទី2យើងត្រូវចំណាយច្រើនណាស់ក្នុងការរស់នៅក្នុងការបង់ថ្លៃសាលាអីគ្រប់បែបយ៉ាងទាំងអស់ហើយយើងត្រូវតែធ្វើការប្រឡងយក IELTS ហ្នឹងទៀតដូច្នេះក្មួយៗកុំប្រញាប់ដើម្បីមកអូស្ត្រាលីពេកក្មួយៗត្រូវពិនិត្យលើសមត្ថភាពខ្លួនយើងឲ្យបានគ្រប់មុតសិនទី1សេដ្ឋកិច្ចគ្រួសារទី2សមត្ថភាពរបស់បុគ្គលខ្លួនឯងតើភាសារបស់យើងនឹងបានប្រមាណចិច្ចហើយ
ហើយបើសិនមិនតង់គ្រប់ទេខ្មួយខ្មួយបន្តដើម្បីរៀនឲ្យបានខ្លាំងបន្តិចហើយធ្វើតេស្តនៅស្រុកយើងយើងរស់នៅជាមួយឪពុកម្ដាយយើងនៅសាលានៅស្រុកខ្មែរការបង់ថ្លៃប្រឡងថ្លៃអីហ្នឹងវាអាចថោកជាងនៅអូស្ត្រាលីទៀតការចំណាយគ្រប់បែបយ៉ាងទាំងអស់ដូច្នេះមួយគួរកុំអោតជ្រួលជ្រើមទៅតាមមិត្តភ័ក្តិបញ្ញាបញ្ញាមកនេះយើងឃើញតែគេសាលាគេឲ្យយើងឲ្យយើងមកមែនប៉ុន្តែគេឲ្យយើងជាពាក់បន្ទុកនឹងក្នុងករណីដែលយើងមកហើយយើងត្រូវទៅសងបន្ទុកនឹងត្រូវធ្វើយ៉ាងម៉េចទេឲ្យបានបន្ទុកនឹងចុះបើសិនជាយើងហេងទៅយើងអាចតេសទៅបានគ្រប់បន្ទុកយើងអាចចូលរៀនទៅតាមដំណាក់កាលរបស់យើងតាម plan របស់គេណាយើងអាចទៅតាន់គេបានប៉ុន្តែបើសិនជាមកក្នុងរយៈពេល1ឆ្នាំនឹងគួយគួយមិនអាចយកIELTS test នឹងបានគ្រប់បន្ទុកអញ្ចឹងជារឿងមួយគឺថាក្មួយមានបញ្ហាដូច្នេះចំណុចកន្លែងហ្នឹងគឺមានមនុស្សជាច្រើននឹងឲ្យក្មួយៗជាច្រើនដែលមកបង្ខំចិត្តត្រូវតែដូរមុខវិជ្ជានឹងឲ្យមកដូរមុខវិជ្ជាហ្នឹងដូរមុខវិជ្ជាហ្នឹងគឺមិនមុខវិជ្ជាភាគច្រើនគឺអត់បាននៅទេគឺត្រូវបង្ខំចិត្តទៅរៀនមុខវិជ្ជាដើម្បីបន្តនៅពេលវេលាដើម្បីខំបន្តtest IELTS នៅស្រុកគេនឹងដូច្នេះឃើញវាឆៅមិនឆៅឆ្អិនមិនឆ្អិនវាធ្វើឲ្យខាត់ពេលវេលាក្មួយផងខាត់ទាំងថវិកាក្នុងគ្រួសារផងដូច្នេះអ្វីដែលពូចង់ចែករំលែកនៅពេលនេះគឺថាចង់មានបំណងល្អសម្រាប់ឲ្យក្មួយក្មួយលេខយ៉ាងម៉េចកុំឲ្យមកហេងហាងនៅកណ្ដាលទន្លេអានឹងជារឿងមួយដែលគួរឲ្យអាណិតណាដូច្នេះនេះជាបទពិសោធន៍មួយដែលចែករំលែកឲ្យក្មួយៗដឹងថាយើងមុននឹងធ្វើអីយើងត្រូវតែមើលខ្លួនយើងឲ្យវាច្បាស់សិនគ្មានអ្នកណាដឹងខ្លួនយើងជាងខ្លួនយើងទេដូច្នេះយើងត្រូវដាក់សំណួរយើងត្រូវតេស្តខ្លួនយើងតើសមត្ថភាពរបស់យើងបានប៉ុណ្ណាហើយបើមិនជាយើងធ្វើតេស្តនៅអូស្ត្រាលីខ្មែរបាន7ចុចឧទាហរណ៍អញ្ចឹងបាន7ចុចបានន័យថា safe ឲ្យក្មួយក្មួយហើយដូច្នេះក្មួយអាច apply មកអូស្ត្រាលីក្នុងការធ្វើបន្តការសិក្សាហ្នឹងគឺវាមិនមែនជារឿងស្អីមួយពិបាកទេសំខាន់ឲ្យតែយើងមានសមត្ថភាពបង់ថ្លៃសាលាជាមួយនឹងតម្រូវការដែលគេទាមទារយើងមានប្រមាណហ្នឹងជាពិសេសគឺភាសាដូច្នេះយើងត្រូវរៀនចប់ថ្នាក់ទី12បញ្ចប់សញ្ញាបត្រថ្នាក់ទី12អញ្ចឹងដូច្នេះវាមានវាបញ្ហាហ្នឹងវាស្រួលទេរឿងដែលពិបាកគឺពិបាកផ្នែកភាសានឹងតែម្ដងដូច្នេះដោយសារជួបប្រទះច្រើនអញ្ចឹងហើយខ្ញុំក៏មានអារម្មណ៍ថាព្រួយបារម្ភចំពោះក្មួយៗមួយចំនួនដែលមកគាត់អត់បានគិតមុនអញ្ចឹងគឺអាងតែដឹងតែគេឲ្យជាពាក់បន្ទុកអីអញ្ចឹងចិត្តតែជ្រួលជ្រើមមកជាមួយមិត្តភ័ក្តិអញ្ចឹងឲ្យតាន់ពេលដូចគេដូចឯងអញ្ចឹងប៉ុន្តែតាមពិតទាំងខ្លួនឯងមិនទាន់ដឹងថាសមត្ថភាពខ្លួនឯងនឹងអាចយកបានឬមិនបានទៀតជួនកាលប្រឡង IELTS នៅស្រុកនៅអូស្ត្រាលីហ្នឹងវាមានការពិបាកជាងនៅស្រុកខ្មែរទៀតទៅតាមដែលខ្ញុំដឹងមួយចំនួនក្មួយៗមួយចំនួនបានប្រាប់ខ្ញុំអញ្ចឹងណាដូច្នេះវាចំណេញទាំងអស់យើងត្រូវ test IELTS នៅស្រុកយើងឲ្យបានបន្ទុកនៅស្រុកយើងហើយអាហ្នឹងទី1បើសិនយើងធ្លាក់យើងអាចប្រឹងរៀននៅផ្ទះយើងញ៉ាំបាយជាមួយគ្រួសារនៅជាមួយយើងអត់មានបង់ថ្លៃសាលាអត់មានបង់ថ្លៃរស់នៅបន្ទប់ជួលអីអីចឹងអាហ្នឹងវាចំណេញគ្រប់បែបយ៉ាងទាំងអស់ដូច្នេះហើយនេះជារឿងមួយបូករួមជាមួយនឹងឥឡូវនេះគឺសេដ្ឋកិច្ចទាំងនៅស្រុកខ្មែរទាំងជុំវិញពិភពលោកកំពុងមានបញ្ហាផងដូច្នេះយើងគួរតែគិតឲ្យមែនតែនមុននឹងធ្វើការសម្រេចចិត្តហ្នឹងហើយដូច្នេះក្នុង
ការដែលមករៀនបន្តការសិក្សានៅអូស្ត្រាលីនេះគឺតាមដែលខ្ញុំសង្កេតឃើញគឺថាភាគច្រើន10នាក់វាអស់8នាក់ហើយដែលគាត់មកមានបំណងមកបន្តការសិក្សានៅអូស្ត្រាលីនឹងហើយយើងគាត់តែងតែមានបំណងចង់មានសិទ្ធិជ្រកកោននៅអូស្ត្រាលីហ្នឹងហើយដូច្នេះយើងគួរតែគិតពិចារណាឲ្យបានមែនទែនគឺថាដោតផ្ដោតសំខាន់បំផុតគឺភាសាហ្នឹងហើយភាសាហើយមួយវិញទៀតនៅដូចជាក្នុងលីងនេះខ្ញុំនឹងដាក់នៅខាងលើហ្នឹងដូចជាក្មួយក្មួយចូលទៅមើលចូលទៅលីងហ្នឹងទៅដើម្បីមើលអាហ្នឹងគឺថាផ្ទាល់ជាមួយនឹង website របស់រដ្ឋាភិបាលអូស្ត្រាលីក៏ដូចជាក្រសួងអន្តរប្រវេសន៍អូស្ត្រាលីគេត្រូវការអ្វីខ្លះគេទាមទារអ្វីខ្លះហ្នឹងគេមើលអាហ្នឹងយើង search មើលខ្លួនយើងហើយបើមិនជាយើងមិនច្បាស់ទេយើងតាក់ទងទៅជាមួយនឹង agent នៅស្រុកខ្មែរឬក៏សាលានៅស្រុកខ្មែរហ្នឹងយើងតាក់ទងដើម្បីសួរនៅព័ត៌មានបន្ថែមដូច្នេះគួរតែគិតឲ្យបានច្បាស់មុននឹងចូលចាប់តាមធ្វើកុំបីជ្រួលជ្រើមទៅតាមមិត្តភ័ក្តិទៅតាមអ្វីដែលគេចង្កល់ទៅសមត្ថភាពគេមានគេអាចទៅឆ្លងកាត់ទៅរួចឬក៏គ្រួសាររបស់គេមានសមត្ថភាពទោះបីយើងអត់មានមិនទាន់បានចូលរៀនអញ្ចឹងមែនអាចដូរទៅមុខវិជ្ជាផ្សេងគេសុខចិត្តបង់លុយមួយចំនួនដើម្បីរៀនបន្តយកពេលវេលាអាហ្នឹងជារឿងដែលអ្នកខ្លះគេមានសមត្ថភាពអាហ្នឹងជារឿងមួយផ្សេងទៀតប៉ុន្តែចំពោះអ្នកដែលយើងឃើញថាសមត្ថភាពរបស់យើងល្មមតមកបង់ថ្លៃសាលាល្មមមករស់នៅតាមតំណាក់អ្វីដែលគេគូសវាហ្នឹងយើងស្ដាប់មើលទៅដូចជាស្រួលប៉ុន្តែដល់ពេលចាប់ផ្ដើមវារៀងពិបាកហ្នឹងអាហ្នឹងជារឿងមួយដែលវាផិតផោយនឹងទាំងសេដ្ឋកិច្ចគ្រួសារទាំងអីទាំងអស់នោះគឺថាយើងត្រូវគិតឲ្យមែនទែនហ្នឹងហើយដូច្នេះលីយ៉ាងម៉េចកុំឲ្យលិចទូកដាទៅលេអញ្ចឹងបានចិត្តរបស់ខ្ញុំតែងតែគិតឃើញអាណិតក្មួយខ្ញុំក្មួយគេកូនខ្ញុំកូនគេគ្រួសារខ្មែរយើងទាំងអស់ហ្នឹងដូច្នេះយើងធម្មតាឪពុកម្ដាយយើងតែងតែចង់ឲ្យកូនហ្នឹងរៀនបានរៀនចប់ចុងចប់ដើមជុំកោទៅខំបេះពីមាត់ប្រឡប់ពីកដើម្បីបងថ្លៃសាលាបងអីឲ្យកូនអញ្ចឹងនឹកឃើញថាដើម្បីឲ្យកូនវាមានសុភមង្គលទៅថ្ងៃក្រោយហ្នឹងហើយអាហ្នឹងខ្ញុំយល់ពីអារម្មណ៍របស់ពុកម្ដាយគ្រប់គ្នាប៉ុន្តែដើម្បីជៀសវាងនៅគ្រោះថ្នាក់ហ្នឹងយើងគួរតែគិតឡើងវិញនៅអ្វីដែលខ្ញុំនិយាយខាងលើហ្នឹងដូច្នេះភាសាជារឿងមួយសំខាន់ណាស់ហើយខ្ញុំក៏សូមជាលើកឧទាហរណ៍មួយដូចជារៀនផ្នែក Nurse បើមកនៅនេះ Register Nurseគឺថាភាគរយដែលបានរស់នៅអូស្ត្រាលីគឺច្រើនណាស់គេមានតម្រូវការច្រើនណាស់ក្នុងលីងខាងលើហ្នឹងខ្ញុំមានដាក់ហើយដូច្នេះគេហៅថា high demand job ហ្នឹងមានរបស់រដ្ឋាភិបាលគេដាក់នៅលើហ្នឹងដូច្នេះមានគ្រប់បែបយ៉ាងទាំងអស់យើងមើលទៅតាមចំណង់ចំណូលចិត្តរបស់យើងហ្នឹងយើងអាចទៅមើលបន្តការសិក្សាហ្នឹងហើយទាមទារបន្ទុកណាខ្លះអីហ្នឹងទៅតាមមុខវិជ្ជាទាំងអស់ហ្នឹងខ្ញុំដាក់លីងហ្នឹងដូច្នេះមើលឲ្យច្បាស់ហើយយើងធ្វើការប្រឹងប្រែងតេស្តខ្លួនយើងឲ្យដឹងថាតើភាសារបស់យើងប៉ុណ្ណាណាស់បច្ចុប្បន្ននេះគឺថាគេត្រូវការ register ណាស់ប៉ុន្តែក៏មិនទាន់ប្រកាសថាយើងរៀនចប់ហើយយើងបាននៅដែរណាស់ហ្នឹងថៃបើគេត្រូវការមែនប៉ុន្តែវាតាក់ទងទៅលើយើងទៀតហើយណាមួយតាក់ទងទៅនឹងជាមួយនឹងគេហៅថាច្បាប់របស់អូស្ត្រាលីយើងតែងតែដឹងហើយថាក្នុងមួយឆ្នាំគឺថាធ្វើការផ្លាស់ប្ដូររៀងរាល់មួយឆ្នាំឬក៏មួយឆ្នាំកន្លងអីហ្នឹងគេច្បាប់គេដូររហូតដូច្នេះអ្វីដែលគេដូរហ្នឹង
ទៅតាមតម្រូវការរបស់ប្រទេសគេដូច្នេះជំការទៅក្នុងឆ្នាំនេះគេត្រូវការឬក៏ឆ្នាំក្រោយគេត្រូវការនៅចំនួនប៉ុណ្ណេះប៉ុណ្ណេះអ្នកដូច្នេះបន្ទុកដែលគេទៀមទានហ្នឹងវានៅត្រឹមប៉ុណ្ណេះស្រាប់តែដល់ដំណាក់កាលមួយគេថាអូឥឡូវគ្រប់ហើយអញ្ចឹងដូច្នេះគេចង់កាត់បន្ថយចំនួននោះទៅមក apply ហ្នឹងគេត្រូវទៀមទាឲ្យបន្ទុកនឹងខ្ពស់បន្ទុកហ្នឹងគឺឧទាហរណ៍ថាបន្ទុកខ្ញុំនិយាយបន្ទុកជំការទៅក្មួយក្មួយនៅស្រុកខ្មែរអត់យល់អំពីបន្ទុកដោយថាយើងចង់មានសិទ្ធិមករស់នៅអូស្ត្រាលីមករៀនចំហើយរៀននៅអូស្ត្រាលីបានគេចែកគេឲ្យជាបន្ទុកយ៉ាងហោចណាស់ត្រូវតែបច្ចុប្បន្ននេះយ៉ាងហោចណាស់ពី65បន្ទុកឡើងទៅ65បន្ទុកហ្នឹងវាមានស្អីខ្លះបន្ទុកហ្នឹងបើសិនជាយើងមានគ្រប់បន្ទុក65ហ្នឹងអាហ្នឹងបានយើងមានសិទ្ធិដើម្បី apply ក្នុងការសុំវីសារស់នៅអូស្ត្រាលីដូច្នេះបន្ទុកហ្នឹងឧទាហរណ៍65អញ្ចឹងឧទាហរណ៍ថាយើងរៀនចប់មុខវិជ្ជានឹងហើយយើងមានបន្ទុកប្រមាណឧទាហរណ៍ថាឧទាហរណ៍ទេណាឧទាហរណ៍ថាបាន30រួចហើយគេយើងឆែកមើលបន្ទុករបស់យើងអាយុរបស់យើងហ្នឹងបើសិនជាយើងក្រោមអាយុ25យើងមានបន្ទុកបានត្រឹម10នឹងគេឲ្យយើងបន្ទុក10ដូច្នេះ10បូក1 3ហើយជាមួយនឹងយើងមានសញ្ញាបត្រអីខ្លះឬក៏យើងបានធ្វើការមកតបពីរៀនចប់ហើយយើងធ្វើការនៅក្នុងទីពេទ្យឬក៏មានកន្លែងទៅធ្វើការហ្នឹងបានប្រមាណម៉ោងប្រមាណឆ្នាំអញ្ចឹងបន្ទុកទៅតាមនឹងទៀតឬមួយក៏យើងព្រមទៅធ្វើការនៅគេហៅថា remote area នៅតំបន់ដាច់ស្រយាលអាហ្នឹងគេឲ្យបន្ទុកយើងថែម10អីចឹងទៀតដូច្នេះទាំងអស់ហ្នឹងបូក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 រហូតទៅដល់បានគ្រប់65បានយើងមានសិទ្ធិ apply សុំរស់នៅអូស្ត្រាលីនឹងបានដូច្នេះបន្ទុកនៃបន្ទុកហ្នឹងគឺគេបូកអញ្ចឹងនឹងដូច្នេះហើយជាមួយនឹងភាសាមួយទៀតសំខាន់ភាសាជំការទៅមួយពេលភាសាហ្នឹងធម្មតា IL ហ្នឹងតរយៈពេលត្រឹម2ឆ្នាំអីវា expire ហើយដូច្នេះយើងត្រូវការទៀមទាប្រឡងឡើងវិញទៀតប្រឡងភាសានឹងឡើងវិញដើម្បីឲ្យបាននៅពេលដែលយើង apply សុំរស់នៅហ្នឹងត្រូវតភាសា IL test ហ្នឹងត្រូវតបាន7ចុចឧទាហរណ៍អញ្ចឹងដូច្នេះពេលដែលយើង apply ហ្នឹងត្រូវតនេះទៀតដូច្នេះយើងត្រូវតប្រឡងឲ្យជាប់នៅពេលហ្នឹងទៀតអញ្ចឹងបានមិនមែនមានន័យថាយើងបានរៀននៅចប់ហើយយើងមានសិទ្ធិរស់នៅទេជួនកាលទៅវាត្រូវការបន្ទុកឲ្យវាគ្រប់ឲ្យគេទៅគេនិយាយយ៉ាងត្រូវការ65ប៉ុន្តែយើងរៀនចប់មែនប៉ុន្តែបន្ទុកយើងយក IL វាគ្រប់អញ្ចឹងទៅក៏អត់បានគ្រប់65ព្រោះយើងមិនទាន់មានសិទ្ធិ apply ទៀតដូច្នេះវាវែងឆ្ងាយចឹងកុំយល់ច្រឡំថារៀនចប់ហើយត្រូវតែមានយើងអាច apply រស់នៅអូស្ត្រាលីបាន 100% គួរមិនទាន់ប្រកាសដែរវាទៅតាមលើសមត្ថភាពរបស់យើងពេលវេលាជំការយើងព្រមទៅធ្វើការនៅតំបន់បាច់ស្រយ៉ាលយើងប្រឡង IL នឹងយើងបាន7ចុចហើយជាមួយនឹងយើងធ្លាប់មាន work គេហៅថា volunteer job អីជាចឹងទៅបន្ទុកនៅតាមនឹងទៀតជំការទៅក្មួយៗមួយចំនួនគាត់ខ្ជិលគាត់អត់ចង់គាត់អត់ចង់ទៅតំបន់ឆ្ងាយអីចឹងបន្ទុកគាត់អត់គ្រប់គាត់មិនអាចធ្វើអីបានដែរដូច្នេះអាហ្នឹងវាតាក់ទងទៅនឹងរឿងច្រើនទៅទៀតហ្នឹងហើយដូច្នេះរឿងលំអិតអំពីបញ្ហាដែលយើង apply ដើម្បីបាននៅអូស្ត្រាលីហ្នឹងខ្ញុំក៏មិនសូវជាច្បាស់ប្រមាណដែរប៉ុន្តែខ្ញុំគ្រាន់តែសាកសួរអញ្ចឹងឲ្យក្មួយៗត្រូវតែផ្ដោតអារម្មណ៍គិតទុកជាមុនសិនក្នុងការប្រុងប្រយ័ត្នបញ្ហាហ្នឹងអ្វីដែលខ្ញុំនិយាយក្នុងឃ្លីបនេះខ្ញុំគ្រាន់តែបារម្ភអំពីក្មួយៗដែលគេថាលិចទូកដាទលេអានោះជារឿងមួយដែលគួរឲ្យស្ដាយគួរឲ្យអាណិតហ្នឹងហើយដូច្នេះអ្វីដែលដើម្បីជៀសវាងឲ្យផុតពីបញ្ហាហ្នឹង
ទី1សំខាន់បំផុតគួរត្រូវតែបដោតរៀនភាសាឪពុកម្ដាយយើងគួរតែបើសិនជាយើងមានបំណងថាចង់ឲ្យកូនមករៀននៅអូស្ត្រាលីត្រូវតែលើកទឹកចិត្តឲ្យកូននឹងប្រឹងរៀនភាសាខ្មែរភាសាអង់គ្លេសនឹងឲ្យបានខ្លាំងបន្តិចនឹងនេះជាគ្រឹះមួយដើម្បី save ពេលគ្នាមកអូស្ត្រាលីនឹងវាមិនសូវបត្រុសបត្រាស់អំពីបញ្ហាភាសានឹងណានឹងហើយដូច្នេះសាជាថ្មីម្ដងទៀតយើងក្នុងនាមខ្ញុំចង់ចែករំលែកនៅព័ត៌មាននេះគ្រាន់តែចង់ឲ្យក្មួយមួយរៀបចំអារម្មណ៍មុនហ្នឹងណាហ្នឹងហើយដើម្បីធម្មតាយើងធ្វើអ្វីមួយយើងត្រូវមាន plan ហើយភាសាដូចខ្ញុំនិយាយខាងដើមអញ្ចឹងយើងមិនមែនរៀនក្នុងមួយខែពីរខែដើម្បីឲ្យបានសម្រេចបានបន្ទុកដោយអ្វីដែលយើងចង់បានភ្លាមៗយើងជាមនុស្សយើងដូច្នេះយើងមិនអាចរៀនក្នុងរយៈពេលខ្លីដើម្បីឲ្យបានហ្នឹងដូច្នេះយើងត្រូវតែមានកំណត់មួយបើសិនជាក្មួយក្មួយមានបំណងអញ្ចឹងចាប់ពីតាំងទី10ទី11អីមកហ្នឹងគឺចាប់ដើមប្រឹងពើតលេយ៉ាងម៉េចធ្វើយ៉ាងម៉េចប្រុងប្រៀមយើងដាក់ទិសដៅរបស់យើងជាងត្រូវតែភាសាឲ្យវាខ្លាំងដូច្នេះខ្ញុំបញ្ជាក់ឲ្យដល់ទៀតគឺថាភាសាគឺថាជារឿងមួយដែលនិស្សិតជាច្រើនដែលមកហ្នឹងគឺតែងតែមានបញ្ហាហ្នឹងហ្នឹងហើយអូខេដូច្នេះក្នុងឃ្លីបនេះខ្ញុំក៏អត់មានអ្វីវែងឆ្ងាយដែរគ្រាន់តែចង់ចែករំលែកតែប៉ុណ្ណឹងគ្រាន់តែជួយបញ្ញាក់អារម្មណ៍ឲ្យមាតាបិតាក៏ដូចជាក្មួយៗដែលមានបំណងចង់មកអូស្ត្រាលីហ្នឹងគួរតែគិតឡើងវិញអំពីបញ្ហាហ្នឹងហើយចាប់ផ្ដើមពីពេលហ្នឹងទៅជាពិសេសគឺក្មួយៗដែលចាប់ពីថ្នាក់ទី10ទី11ហ្នឹងគឺតាមប្រឹងឲ្យមែនតើផ្នែកភាសាក៏ដូចជាមុខវិជ្ជាចំណេះទូទៅហ្នឹងហើយអូខេខ្ញុំសង្ឃឹមថាក្រោយពីបានបងប្អូនបានស្ដាប់នៅឃ្លីបវីដេអូនេះបើសិនជាអាចទេជួយចែករំលែកទៅឃ្លីបហ្នឹងដើម្បីឲ្យបងប្អូនកូនក្មួយមួយចំនួនហ្នឹងគាត់បានមើលនៅឃ្លីបហ្នឹងទៅជាបច្ច័យមួយដើម្បីឲ្យគាត់ប្រុងប្រៀបនៅអារម្មណ៍របស់គាត់មុននិងដើម្បីជៀសវាងដែលគេថាពេលមកអូស្ត្រាលីហើយគាត់មានជួបបញ្ហាហ្នឹងហ្នឹងហើយហ្នឹងហើយអូខេខ្ញុំក៏អត់មានអីវែងឆ្ងាយដែរសង្ឃឹមថាបងប្អូនក្មួយក្មួយបានជៀសផុតអំពីបញ្ហាផ្សេងៗដែលជួបប្រទះដូចខ្ញុំរាយរាប់នៅខាងលើហ្នឹងហ្នឹងហើយសូមអរគុណនិងសូមជម្រាបលាបាទអរគុណ